ដោយមើលឃើញពីភាពចាំបាច់របស់ប្រជាពលរដ្ឋខ្វះខាតទឹកសម្រាប់ធ្វើស្រែការពីរុស្ស៊ីថ្ងៃទី23/8តុលាឆ្នាំ2015អាដាមដូលគឿនរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានគណៈពង្រឹងមូលដ្ឋានស្រុកគៀនស្វាយរួមជាមួយលោកអ៊ូឈៀងអភិបាលស្រុកគៀនស្វាយបានយកម៉ាស៊ីនបូមទឹកចំនួន2គ្រឿងចុះបូមទឹកដាក់ស្រែជូនប្រជាពលរដ្ឋនៅចំណុចចុងខ្សាច់ ក្នុងភូមិអង្គរជ័យឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលលោកអ៊ូឈៀងអភិបាលស្រុកគៀនស្វាយបានមានប្រសាសន៍ថានេះជាទិដ្ឋភាពមួយដែលបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលមកលើប្រជាពលរដ្ឋលោកថាដីស្រែទំហំ4000ហិកតាដែលត្រូវការទឹកមានឃុំចំនួន4ឃុំរួមមានទាំងឃុំដីឥដ្ឋឃុំបន្ទាយដែកឃុំឈើទៀនិងឃុំកំពង់ស្វាយ